នេះគឺជាសម្លេងដែលសម័យមុនធ្លាប់តែឮប៉ុន្តែពេលនេះគឺហាក់បាត់ចេញពីសោតទៅវិញ្ញាណរបស់ប្រជាពលរដ្ឋកម្ពុជាទៅហើយដោយសារតែជីវភាពមានការប្រែប្រួលប្រទេសមានការពិវត្តប្រទេសគោនៅក្នុងប្រទេសកម្ពុជាធ្លាប់ពេញនិយមសម្រាប់ប្រជាពលរដ្ឋខ្មែរគ្រប់ស្រទាប់វណ្ណៈកាលពីកំឡុងអតីតកាលប៉ុន្តែកំពុងតែបាត់បង់រូបរាងជាបណ្ដាបណ្ដាទៅហើយ សំណាងដោយសារតែការចាប់អារម្មណ៍ពីសំណាក់ប្រជាពលរដ្ឋខ្លះៗវាអាចនៅសេសសល់ក្នុងការចងចាំតាមរយៈការប្រែក្លាយវាមកជាគ្រឿងសម្រាប់លម្អគេហដ្ឋានភោជនីយដ្ឋាននិងទីកន្លែងនានាតាំងពីបុរាណកាលមករហូតមកដល់សម័យកាលកន្លងទៅថ្មីៗនៅពេលដែលប្រទេសមិនទាន់មានការអភិវឌ្ឍប្រើប្រាស់នៅក្នុងសង្គម នឹងការងារប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋជាពិសេសគឺនៅក្នុងតំបន់ជនបទប៉ុន្តែបច្ចុប្បន្ននេះកម្ពុជាមានប្រព័ន្ធដឹកជញ្ជូនទំនើបមានជីវភាពប្រែប្រួលរទេះគោត្រូវបានបន្សល់ទុកជាអតីតកាលដែលជាកេរដំណែលពីដូនតាហើយត្រូវបានដុតបំបាត់ស្ទើរតែទាំងស្រុងពីជីវភាពនៃការប្រើប្រាស់ដឹកជញ្ជូនប៉ុន្តែសម្រាប់អ្នកដែលស្រឡាញ់និងចង់រក្សាទុកវាប្រជាពលរដ្ឋមួយចំនួនក៏ចាប់ផ្ដើមនិយមមក ប្រើប្រព័ន្ធដឹកជញ្ជូនសម័យបុរាណទៅជាលំអវិញស្ថិតនៅក្នុងទីធ្លាខាងមុខផ្ទះក្នុងសង្កាត់វាស្ពើខណ្ឌច្បារអំពើរាជធានីភ្នំពេញរទេះគោមួយគ្រឿងដែលយើងស្គាល់យ៉ាងច្បាស់ថាជារទេះសាលីមានរូបរាងតូចច្រឡឹងបានបង្ហាញខ្លួនយ៉ាងស្រស់សង្ហានៅមុខគេហដ្ឋានមួយបានអតីតថាជារបស់ស្ត្រីវ័យកណ្ដាលម្នាក់គឺអ្នកស្រីឈឹមសុភី រទេះគោសាលីនេះត្រូវបានអ្នកស្រីឈឹមសុភាទិញមកពីប្រជាពលរដ្ឋស្ថិតនៅក្នុងខេត្តកំពង់ឆ្នាំងតម្លៃប្រហាក់ប្រហែលនឹង$200ដុល្លារអាមេរិកសម្រាប់ការតាំងនៅក្នុងបរិវេណគេហដ្ឋានរបស់នុកស្រីហើយដើម្បីចង់រក្សានូវរូបរាងនៃរទេះគោកុំឲ្យបាត់បង់ផងដែរ ដូចគ្នានេះដែរភោជនីយដ្ឋានមួយកន្លែងមានឈ្មោះថាបឹងរំចង់ឯជាភោជនីយដ្ឋានបែបកែច្នៃមួយនឹងជាប់នឹងតំបន់ផ្លូវជាតិលេខ2ស្ថិតនៅចម្ងាយប្រហែលនឹង2គីឡូម៉ែត្រពីទីក្រុងតាក្មៅនៃភូមិសាស្ត្រទឹកដីខេត្តកណ្ដាលហើយយើងអាចឃើញមានកង់រទេះគោជាច្រើនបាននៅពណ៌ថ្នាំចម្រុះជារបងជាប់ទៅនឹងខ្ចោះតូចធំជាច្រើនផងដែរ កញ្ចុះជាង30ដែលត្រូវលម្អដោយកង់រទេះគោតូចនិងធំអាស្រ័យទៅនឹងទំហំនៃកញ្ចុះជាទីតាក់ទាញភ្នែកទេសចរដែលមកសម្រាកកំសាន្តនិងទទួលទានអាហារនៅទីនោះសប្តាហ៍នេះកន្លែងលក់រទេះចាស់ចាស់សម្រាប់តាំងលម្អជាច្រើនកន្លែងប៉ុន្តែកន្លែងមួយស្ថិតនៅក្នុងតាមបណ្ដោយផ្លូវជាតិលេខ6ចម្ងាយពីស្ទឹងព្រែកប្រោះ ជាង15គីឡូម៉ែត្រក្នុងខេត្តកំពង់ធំតាមផ្លូវយើងឃើញមានរទេះគោកង់រទេះគោជាច្រើនតម្រៀបគ្នានៅសងខាងផ្លូវជាប់នឹងវាស្រែពង្រួសពណ៌បៃតងខ្ចីសម្រាប់ដាក់តាំងលក់ជូនយកទៅតាំងលម្អអ្នកស្រីអឿនគឺជាអ្នកលក់រទេះគោនិងកង់រទេះគោឲ្យដឹងថាប្រសិនបើអតិថិជនត្រូវការនោះគឺយើងនឹងផ្គុំតម្លើងជូនគាត់តែប្រសិនបើត្រូវការតែកង់រទេះគោក៏បានសម្រាប់តម្លៃអាស្រ័យទៅនឹងតាមទំហំនៃរទេះទាំងនោះ អ្នកស្រីបន្តឲ្យដឹងថារទេះគោមួយតម្លៃ180ដុល្លារអាមេរិកចំណែករទេះគោទាំងនោះគឺជារទេះគោដែលសល់ពីសម័យមុនដែលអ្នកស្រីផ្ទាល់ទិញមកទុកបន្តលក់ហើយរទេះគោទាំងនោះត្រូវបានជួសជុលនិងលាបថ្នាំរួចជាស្រេចមុនពេលដឹកជញ្ជូនទៅកាន់អ្នកបញ្ជាទិញ